ថ្ងៃនេះយើងមកតេស្តជីរបស់យើងថ្ងៃធ្វើថ្ងៃមុនមើលចាបើកមើលថាបើក អូស្ងួតតែលើបាត់អីប៉ុន្តែនៅជោកអានេះជោកក្រោមផ្សិតណាផ្សិតហ្នឹងមិនទៅ ល្អមកសិតសនេះសិតដោះបានច្រើនល្អណាស់ នោះហ៎អូនេះផ្សិតហ៎នេះផ្សិតហ្នឹងផ្សិតល្អប៉ុន្តែមានអីថានេះជ្រួយអូហុយហ៎ហុយដោយសារផ្សិតឬក៏មិន គាត់និយាយថាសិត អូប៉ុន្តែនៅក្តៅហ៎ក្តៅនឹងងុំហ្មងនេះតែគាត់ថាវាកាច់បានប្រហែលជា60%មែនទេប្រហែលនៅទៀតយើងជ្រួយទៀតបាញ់ទឹកទៀតហ៎ បានហើយបាទគាត់ទៅជួយទៅបានហើយ ជ្រួយហ៎អូឡើងក្តៅហ្មងស្អានេះអូមិនធម្មតាទេជ្រុកឡើងចេញចំហាយហើយដាក់ចេះក៏ក្តៅដែរនេះ ទឹកខ្លាំងណាស់ ប៉ុណ្ណឹងមួយអាទិត្យអីមួយអាទិត្យទៀតអីប្រើបានហើយនេះ អូអត់តនេះ អត់ទាន់ទេ តស្ងួតតអត់បាត់ក្តៅ ទោះបាត់ក្តៅវានៅក្តៅអញ្ចឹងអត់ប្រើអត់ទាន់បានទេនេះនៅសើមអានេះ ជ្រោយ អូជ្រួយវាចាំឲ្យស្អែកចាំជ្រួយ។